ແມ່ນមកស្ដាប់លំអិតក្រុមស៊ើបអង្កេតຂະຫນາດອັນຕະຣາຊາດបំបីសំណុំរឿងប្តីដុតផ្ទះនឹងប្រពន្ធយ៉ាងណាណៃនោះដូច្នេះបងប្អូនប្រជាប្រិយមិត្តទាំងអស់បើយើងមកស្ដាប់ទាំងអស់គ្នាវាពាន់ជាមួយនឹងបញ្ហាបើរឿងរ៉ាវកើតឡើងនៃតំណក់គ្រួសារបង្កើតឲ្យខ្លាចទៅជាអំពើហិង្សាជាចុងក្រោយខ្លាចទៅជាបានធ្វើឲ្យមនុស្សបាត់បង់ជីវិតជាបន្តបន្ទាប់នៅក្នុងករណីដុតផ្ទះព្រមទាំង បាទធ្វើឲ្យមនុស្សបាត់បង់ជីវិតអំពីសំណាក់ប្តីខ្លាចទៅជាឃាតករនៅក្នុងវិបត្តិសេរីមួយជីវិតដែលមិនអាចកាត់ថ្លៃបានកូនកូនទាំង4នាក់រួមទាំងភរិយាព្រមទាំងកូនក្នុងផ្ទៃត្រូវបានបាត់បង់ជីវិតនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតបើយោងទៅតាមប្រភពអង្គការការពារកុមារហៅកាត់ថា CPU បុគ្គលឈ្មោះនុនសារ៉េតអាយុ32ឆ្នាំគឺជាប្តីឪពុកជនរងគ្រោះទាំង5 នាក់ ដែលបានបាត់បង់ជីវិតនៅក្នុងករណីអគ្គិភ័យនេះហើយនឹងត្រូវបានសមត្ថកិច្ចបញ្ជូនទៅសាលាដំបងនៃខេត្តកំពង់ឆ្នាំងដើម្បីផ្តន្ទាទោសតាមផ្លូវច្បាប់ក្រុមការងារសេវអង្គការបទល្មើសមនុស្សសិទ្ធិហៅកាត់ថា HIT និងក្រុមអង្គការបច្ចេកទេសនិងវិទ្យាសាស្ត្រហៅកាត់ថា FAT នៅក្នុងកិច្ចប្រតិបត្តិការការងារជាមួយនឹងនាយកដ្ឋាន នគរបាលបច្ចេកទេសនិងវិទ្យាសាស្ត្រនៃក្រសួងមហាផ្ទៃនាយកនាយកដ្ឋាននគរបាលព្រំមត្តននិងនាយកដ្ឋាននគរបាលបច្ចេកទេសនិងវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានចោទប្រកាន់បុគ្គលឈ្មោះនុនសារ៉េតពីបទបាក់ឃាតកម្មទៅលើជនរងគ្រោះ ដែលមានចំនួនប្រាំអ្នករួចហើយដុតផ្ទះទាំងមនុស្សចោលបានកើតហេតុនៅក្នុងខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2021សមាជិកនៃក្រុមការងារបានធ្វើការយ៉ាងមមាញឹកអស់រយៈពេល3ថ្ងៃបានកន្លងមកនេះដើម្បីប្រមូលគ្រប់ភស្តុតាងដែលមានទាំងការប្រឹក្សាយោបល់ជាមួយនឹងផ្នែកជំនាញកុសលវិច័យបាននឹងផ្នែកជំនាញស៊ើបអង្កេតទៅលើអគ្គិភ័យ ប្រទេសអូស្ត្រាលីដើម្បីប្រមូលផ្ដុំនៅផតាំងល្អបំផុតដាក់ជួលទៅក្នុងសំណុំរឿងនេះបន្ទាប់មកយើងក៏ត្រូវបានពិនិត្យបន្ថែមនៅកន្លែងកើតហេតុនិងកន្លែងដែលមនុស្សទាំងអស់បាត់បង់ជីវិតព្រមទាំងកូនសរុបទាំងអស់6នាក់បាទព្រមទាំងកូនក្នុងផ្ទៃយើងបានចាប់អារម្មណ៍ថាមានមិនភាពមិនប្រក្រតីយ៉ាងខ្លាំងជាច្រើនដែលបានកើតឡើងនៅក្នុងបាទកន្លែងកើតហេតុខាងលើនោះ ដោយសេចក្តីបំភ្លឺរបស់ជនសង្ស័យក៏មិនស៊ីសង្វាក់ជាមួយនឹងអ្វីដែលយើងបានឃើញហើយទាំងនេះគឺការដែលបានរកឃើញដោយនាយកប្រតិបត្តិអង្គការ CPU លោកបានបន្តថានេះគឺជាអំពើឃាតកម្មយ៉ាងឃោរឃៅដែលមានការប៉ះពាល់ដល់ក្រុមការងារយើងទាំងអស់គ្នាខ្ញុំសូមថ្លែងអំណរអគុណដល់ក្រុមការងារទាំងអស់គ្នាដែលយើងអាចទទួលបានលទ្ធផលស៊ើបអង្កេតនេះ បានគឺព្រោះថាការបដិញ្ញាចិត្តនិងការខិតខំប្រឹងប្រែងរបស់មន្ត្រីស៊ើបអង្កេតនិងមន្ត្រីកសលវិច័យទាំងអស់គ្នាដែលបានព្យាយាមប្រមូលភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកទៅលើបុគ្គលនេះខ្ញុំក៏សូមថ្លែងអំណរអគុណដល់មន្ត្រីជំនាញនៅប្រទេសអូស្ត្រាលីដែលបានផ្តល់ជំនួយនៅក្នុងការវិភាគភស្តុតាងរបស់យើងសូមជម្រាបថាប្តីដែលបាន ធ្វើឲ្យប្រពន្ធបាត់បង់ជីវិតនឹងកូនប្រាំនាក់ហើយដុតនៅកន្លែងក្នុងផ្ទះកើតឡើងកាលពីយប់ថ្ងៃទី9ខែឧសភាឆ្នាំ2021នៅក្នុងឃុំខនរងស្រុកបរិបូរខេត្តកំពង់ឆ្នាំងថ្លែងប្រាប់បណ្ដាញសារព័ត៌មាននៅព្រឹកថ្ងៃទី12ខែឧសភាឆ្នាំ2021លោកឧត្តមសេនីយ៍ត្រីអៀប៊ុនធឿន ស្នងការរងនឹងជាអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកបានឲ្យដឹងថាអង្គើឃាតកម្មត្រូវបានធ្វើឡើងដោយបរិខាងលើហើយសមត្ថកិច្ចបានវែកមុខរកឃើញហើយលោកបញ្ជាក់ថាឃាតករពិតប្រាកដគឺជាប្តីនឹងជាឪពុកដែលបានបាក់ដុតផ្ទះខ្លួនឯងនេះហើយបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like